បោកបោកបោកសូមប្រយ័ត្នអ្នកធ្វើគ្រីបតូច្រើន 99% បរាជ័យមានតែ 1% ប៉ុណ្ណោះដែលជោគជ័យដោយសារតែគាត់ឡាញខុសមេបណ្ដាញឬរើសមេបណ្ដាញខុសដែលមិនខ្វល់ពីកូនចៅសម្រាប់បងប្អូនដែលបរាជ័យខាងគ្រីបតូអាចមករៀនឡើងវិញបានជាមួយនឹងលោកគ្រូស៊ូសិង្ហួរគាត់មានជំនាញច្បាស់លាស់និងបង្រៀនឲ្យបងប្អូនងាយយល់ងាយចាប់បានមេបណ្ដាញដែលនាំកូនក្រុមឲ្យជោគជ័យមានតែ 1% ប៉ុណ្ណោះអ្នកបរាជ័យក្នុងវិស័យគ្រីបតូពិតជាច្រើនដូចនេះបងប្អូនចូលទិញលក់ Sport កុំលេងជួចឈើឲ្យសោះបើអ្នកគ្មានជំនាញឬលុយធំតុបកុំប្រថុយកុំលោបលន់កុំជួជ្រើមតាមគេតាមឯងត្រូវប្រញាប់សាញអាប់ប្រឹងធ្វើ KYC ឲ្យបានជោគជ័យ Verify និងជោគជ័យពេញលេញចោះឈ្មោះតលីងពីលោកគ្រូស៊ូសិង្ហួរបងប្អូននឹងជោគជ័យលើវិស័យគ្រីបតូយ៉ាងពិតប្រាកដខ្ញុំនឹងប្រាប់បងប្អូនពីរបៀបដាក់ referral code ឬក៏ហៅថា referral ID ដើម្បីទទួលបានការបញ្ចុះតម្លៃរហូតដល់ 10% និងទទួលបានការបង្រៀន free នៅក្រុម Telegram ទិញ USDT មិនអស់ fee $1ស្មើនឹង1 USDT នឹងទទួលបានកាដូសុខភាពជាច្រើនទៀតនិងមានឱកាសបានទៅលេងនៅក្រៅប្រទេសឱកាសនេះមានមិនច្រើនទេសម្រាប់បងប្អូនសម្រាប់បងប្អូនដែលចោះឈ្មោះតពី referral link ឬក៏ referral code របស់លោកគ្រូសូមពិនិត្យហើយពិនិត្យទៀតត្រូវបញ្ចូលលេខកូដឲ្យបានត្រឹមត្រូវឬចុចចូលទៅតាម link ខាងក្រោមវីដេអូ app ធំធំទាំង12ដែលបងប្អូនត្រូវ sign up មាន Binance Get.io KuCoin OKX Bybit BitTrue BitMart Mixi BitGate Pi Network CoinW Kraken HTX និង Gmail ដើម្បីបង្កើត app ទាំង12នេះបានបងប្អូនត្រូវតែមាន Gmail Gmail នេះដែរបងប្អូនត្រូវតែបើក verify 2 step វីដេអូបង្កើត Gmail បានត្រឹមត្រូវខ្ញុំបានប្រាប់នៅវីដេអូមុនបងប្អូនគ្រាន់តែចូលទៅ YouTube បងប្អូនវាយពាក្យស៊ូសេងហួរអាណាចក្រពុទ្ធចក្រព្រហ្មចក្រសម្រាប់បងប្អូនដែលចោះឈ្មោះតពីលីងរបស់លោកគ្រូនិងធ្វើ KYC ជោគជ័យឬមិនជោគជ័យសូមតាក់ទងមកកាន់លេខទូរស័ព្ទ0882551សម្រាប់បងប្អូនដែលបរាជ័យក្នុងវិស័យគ្រីបតូកន្លងមកសូមមើលវីដេអូនេះរហូតដល់ចប់បងប្អូនអាចចោះឈ្មោះរៀនសារឡើងវិញជាមួយនឹងលោកគ្រូស៊ូសេងហួរបានលោកគ្រូស៊ូសេងហួរនឹងនាំបងប្អូនទៅកាន់ជោគជ័យនៃវិស័យគ្រីបតូយ៉ាងពិតប្រាកដឥឡូវនេះយើងចូលមកដល់កន្លែងតលីងតរ៉េវរលកូដរ៉េវរល ID បងប្អូនចុច Yesរួចបងប្អូនចុចបំពេញ referral ID របស់លោកគ្រូស៊ូសិង្ហួរបញ្ជាក់មុនបងប្អូនបំពេញបងប្អូនមើលឲ្យបានច្បាស់លាស់ត្រឹមត្រូវបើបងប្អូនបញ្ចូលមិនត្រឹមត្រូវបងប្អូនមិនអាចក្លាយជាកូនក្រុមរបស់លោកគ្រូស៊ូសិង្ហួរបានទេបងប្អូនវាយ referral ID របស់លោកគ្រូស៊ូសិង្ហួរចូល12636114បញ្ជាក់12636114បញ្ជាក់ម្ដងទៀត12636114អ្នកដែលបានចោះឈ្មោះខ្លាចទៅជាកូនក្រុមរបស់លោកគ្រូស៊ូសិង្ហួរនឹងមានសំណាងពិតជាមានសំណាងលោកគ្រូនឹងរុញបងប្អូនឲ្យខ្លាចទៅជា KOL គ្រប់ app ទាំងអស់មកដល់វគ្គនេះបងប្អូនត្រូវចោះឈ្មោះ Trade Future សម្រាប់អ្នកថ្មីអ្នកដំបូងខ្ញុំមិនគាំទ្រឲ្យបងប្អូនលេង Future ទេតែដើម្បីឲ្យបងប្អូនចោះឈ្មោះ referral link ឬក៏ referral code របស់លោកគ្រូស៊ូសិង្ហួរដើម្បីទទួលបានការចូលទៅរៀននៅក្នុងក្រុម Telegram ជាមួយនឹងលោកគ្រូស៊ូសិង្ហួរផ្ទាល់លោកគ្រូស៊ូសិង្ហួរជាអ្នកបង្រៀនបងប្អូនផ្ទាល់
ឥឡូវនេះយើងមកតលីង Referral ID Future បញ្ជាក់បងប្អូនម្ដងទៀតកន្លែងចុះឈ្មោះតលីង Referral ID នេះបងប្អូនពិនិត្យហើយពិនិត្យទៀតកុំឲ្យមានខុសមិនថាចុះឈ្មោះ Referral Code Referral ID នៅ Spot ឬក៏នៅ Future ត្រូវតែពិនិត្យឲ្យបានច្បាស់លាស់បងប្អូនត្រូវវាយ Referral ID បញ្ចូល12636114បញ្ជាក់12636114បញ្ជាក់ម្ដងទៀត12636114សម្រាប់បងប្អូនដែលចុះឈ្មោះតពី Referral Code Referral Link របស់លោកគ្រូស៊ូសិង្ហួរវីដេអូគោដៅបង្រៀនគោដៅរកលុយជាប្រចាំថ្ងៃនៅក្រុម Telegram ជោគជ័យនិងសុខភាព 100% ទិញលក់ចំណេញភ្លាមភ្លាមលោកគ្រូជាអ្នកបោះប្រយងពីក្រោយចាំតែទិញនិងលក់តាមលោកគ្រូ Sign up និងធ្វើ KYC ជោគជ័យតាក់ទងមក Telegram របស់លោកគ្រូដើម្បីទៀងផ្ទាត់ Referral ID ជាមួយនឹងលោកគ្រូត្រឹមត្រូវលោកគ្រូនឹងអេតបងប្អូនចូលក្រុម Telegram រៀនទិញលក់ផ្ទាល់ជាមួយនឹងលោកគ្រូ USDT ត្រូវការទិញមិនអស់ហ្វីថ្លៃសេវា $1ស្មើនឹង1 USDT ក្រៅពីនេះទៀតលោកគ្រូនឹងរុញបងប្អូនឲ្យខ្លាចទៅជា KOL ជាមួយ Binance និងគ្រប់ App ទាំងអស់ហើយបងប្អូននឹងបានដំណើរកំសាន្តទៅក្រៅប្រទេសជាមួយមហាសេដ្ឋីជុំវិញពិភពលោកផងដែររីឯលោកគ្រូស៊ូសេងហួរជាអគ្គនាយកអាហារបំពន់ឱសថបុរាណធាតផ្សំ3256មុខព្យាបាលជំងឺធ្ងន់ធ្ងន់រៀបស្លាប់ផងនោះលោកគ្រូនឹងចែកជូនបងប្អូនដោយមិនគិតលុយដើម្បីថែទាំសុខភាពបងប្អូននិងក្រុមគ្រួសាររបស់បងប្អូនបារម្ភគ្រូត្រាស់ដឹងដោយញាណទិព្វជាបុត្រស្ដេចព្រះបារមីគ្រប់គ្រងមហាចក្រវាលដែលទ្រង់ប្រទានញាណទិព្វនិងតាមជួយការទិញលក់ផ្នែកផ្លូវព្រះបារមីផ្លូវក្នុងបន្ថែមពីលើការក្តោបព័ត៌មានពីក្រមមហាសិទ្ធិក្រៅប្រទេសនិងព័ត៌មានពិភពលោកទើបជ័យជំនះការទិញលក់ជោគជ័យនិងចំណេញដោយរលូនបារម្ភគ្រូស៊ូសេងហួរជាស្ដេចគ្រូវិជ្ជសាស្ត្របុរាណសម័យលោកគ្រូស៊ូសេងហួរជាមហាសេដ្ឋីស្ដេចគ្រីបតូក្នុងលោកលោកគ្រូស៊ូសេងហួរតែម្នាក់នឹងដឹកដៃបងប្អូនកូនក្រុមទាំងអស់ឲ្យជោគជ័យនៅលើវិស័យគ្រីបតូកុំបងអន់យូរប្រញាប់ចូលទៅដោនឡូតអេបទាំង12ធំធំរួមមានដែលខ្ញុំបានលើកឡើងនៅក្នុងវីដេអូដើម្បី sign up ធ្វើ KYC តពី link របស់លោកគ្រូស៊ូសេងហួរជាមហាសេដ្ឋីក្នុងលោក